សូមប្រយ័ត្នមនុស្ស 8 នាក់នៅស្រុកព្រៃឈរប្រឈមនឹងឆ្លងកម្រិតខ្ពស់ព្រោះអ្នកជំងឺ COVID-19 6 នាក់ធ្លាប់ទៅលេង បយងតាមករណី Facebook របស់រដ្ឋបាលខេត្តកំពង់ចាមបានឲ្យដឹងថាអៃដមសុនចន្ទដាអភិបាលខេត្តកំពង់ចាមបានធ្វើការគោរពរាយការណ៍ជូនសម្ដេចតេជោនាយករដ្ឋមន្ត្រីមេត្តាជ្រាបស្ដីពីករណីព្រឹត្តិការណ៍សហគមន៍ 20-8វិច្ឆិកានៅព្រឹកថ្ងៃទី 2ធ្នូ 2021នេះរដ្ឋបាលខេត្តបានពិនិត្យឃើញមានក្រុមគ្រួសាររបស់អ្នកបើកបរជនរបស់អៃដមឆែបសាវុតចំនួន 6នាក់មកលេងផ្ទះឈ្មោះកៅសនក្រុមប្រឹក្សាឃុំព្រៃឈូ នៅភូមិសេកយំឃុំព្រៃឈូស្រុកព្រៃឈូខេត្តកំពង់ចាមកាលពីថ្ងៃទី21ម្ភៃប្រាំខែវិច្ឆិកាឆ្នាំ2020បច្ចុប្បន្នអ្នកទាំង6នាក់នេះមានផ្ទុកជំងឺកូវីដ19ទាំងអស់ដូចមានឈ្មោះខាងក្រោមមួយឈ្មោះកែវសនអាយុ76ឆ្នាំភេទប្រុស2ឈ្មោះយំគឹមអាយុ76ឆ្នាំភេទស្រី3ឈ្មោះធឹមម៉ាដូណាអាយុ31ឆ្នាំភេទប្រុសបួនឈ្មោះតេសុភៈអាយុ23ឆ្នាំភេទស្រី5ឈ្មោះពិន ពិសិដ្ឋអាយុ26ឆ្នាំភេទប្រុស6កែសុផាអាយុ28ឆ្នាំភេទស្រី7ធានចន្ទថាអាយុ4ខែភេទប្រុស8គុនធាអាយុ23ឆ្នាំភេទស្រីក្រុមសិស្សតបបន្ទាន់របស់ខេត្តបានយកសំណាក់ទាំង8នាក់នេះបញ្ជូនទៅវិទ្យាស្ថានប៉ាស្ទ័ររួចរាល់ហើយដោយអ្នកទាំង8នាក់នេះមានហានិភ័យខ្ពស់រដ្ឋបាលខេត្តកំពង់ចាមបានបញ្ជូនពួកគាត់មកធ្វើចតាលិស័កកម្រិត2នៅសន្តិការគាមមេគង្គក្រុងកំពង់ចាម ចំពោះអ្នកប៉ះពាល់ដោយប្រយោលមកដល់ពេលនេះយើងរកឃើញមានចំនួន19នាក់បានដាក់ឲ្យធ្វើចតាលិស័កនៅក្នុងផ្ទះរយៈពេល14ថ្ងៃនិងតាមដានសុខភាពរៀងរាល់ថ្ងៃក្រោយការឆ្លើយតបបន្ទាន់និងខិតខំបន្តរោគអ្នកដែលប៉ះពាល់ដោយប្រយោលបន្តទៀតខ្ញុំបាត់ប៊ុនណាពីទូរទស្សន៍ឡាញ TNM